ជម្រាបសួរប្រិយមិត្តបាទអ្នកនាងស្រីអូនប្រកាសស្វែងរកលោកពូដែលជិះម៉ូតូប៉ះឡានគេនិងលុតជង្គង់អង្វរសុំទោសម្ចាស់ឡានមានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងម៉ូតូសង្ឃរេនិងរថយន្តព្រុសមួយគ្រឿងដែលលោកពូម្នាក់បានដឹកដបស្រាថ្នាំខ្មែរដើម្បីលក់និងឆ្លៀតរើសសម្បកកំប៉ុងស្រាបៀដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃ ស្រាប់តែមានហេតុការណ៍ដែលមិនគួរនឹងកើតដោយម៉ូតូរបស់លោកពូបានប៉ះជាមួយរថយន្តព្រុសមួយគ្រឿងបណ្ដាលឲ្យដបស្រាថ្នាំបែកអស់មួយចំនួននិងរងរបួសជើងផងដែរក្រោយពេលប៉ះជាមួយរថយន្តគេភ្លាមលោកពូដែលមានអាយុ 68ឆ្នាំទៅហើយបានលុតជង្គង់និងសំពះសុំទោសម្ចាស់រថយន្តទាំងជើងរបស់លោកពូឈឺស្ទើរតែឈរមិនរួចផងបន្ទាប់មកហេតុការណ៍នេះកើតឡើងបានធ្វើឲ្យអ្នកនាងស្រីអូនបានប្រកាសស្វែងរកលោកពូម្ចាស់ម៉ូតូដែលលុតជង្គង់និងផ្ដល់ជាដើមទុនខ្លះដើម្បីរកស៊ីផងដែរយ៉ាងណាមិញអ្នកនាងស្រីអូនបានសរសេរយ៉ាងដូចនេះថាលោកពូអើយថ្វាយបង្គំដល់ដីប្រហែលគាត់ភ័យខ្លាំងមិនដឹងរកលុយឯណាសងឡាន ឃើញរូបភាពនេះខ្លោចចិត្តអាណិតគាត់ណាស់ពុកគេពុកយើងជិះម៉ូតូដឹកអេតចាយប៉ះជាមួយនឹងឡានគេថ្វាយបង្គំសុំទោសម្ចាស់ឡានអរគុណម្ចាស់ឡានដែលអាណិតលើកលែងទោសឲ្យបងប្អូនដែលបានស្គាល់លោកពូជួយប្រាប់គាត់ផងថាខ្ញុំចង់ផ្ដល់ដើមទុនជូនគាត់រកស៊ីខ្លះជួយសៀប្រាប់គាត់ផងបងប្អូននឹកស្រមៃកាលប៉ារត់ម៉ូតូឌុប ជប់រឿងប្រហែលនេះខ្ញុំខ្លោចចិត្តខ្លាំងណាស់ពុកអើយអតីតកាលដែលមិនអាចបំភ្លេចបានអ្នកក្រទើបយល់អារម្មណ៍មួយនេះប្រិយមិត្តបងប្អូនពិតជាបានស្គាល់នៅអ្នកនាងស្រីអូនមកគាត់មានទឹកចិត្តល្អណាស់បាទគាត់តែងតែជួយដល់បងប្អូនដែលពុំមានលទ្ធភាពឬមួយក៏គ្រោះថ្នាក់ដោយប្រការណាមួយគាត់តែងតែយកចិត្តទុកដាក់បាទមិនថាតែ រឿងអីផ្សេងទេឥឡូវនេះគឺធ្លាក់ដល់លោកអ៊ំម្នាក់គាត់អាយុ68ឆ្នាំបាទគាត់ជិះម៉ូតូសង្ឃរេដុបដបស្រាហើយនឹងរើសកំពុងអេតចាយឬក៏កំពុងស្រាបៀលលក់ដើម្បីដោះស្រាយជីវភាពហើយគាត់ក៏ជួបរឿងអកុសលគឺរឿងគ្រោះថ្នាក់ចរាចរណ៍គឺគាត់ដួលរបួសជើងហើយគាត់ក៏លុតជង្គង់សុំទោសម្ចាស់ឡានដល់ដីបាទហើយឃើញដូច្នោះអ្នកនាងស្រីអូនគាត់ អនិតខ្លោចចិត្តហើយក៏ប្រកាសស្វែងរកលោកអ៊ំប្រុសម្នាក់ដើម្បីផ្ដល់ជាដើមទុនខ្លះដើម្បីរកស៊ីបាទគឺឥឡូវហ្នឹងគឺអ្នកនាងស្រីអូនមិនទាន់រកឃើញអ៊ំប្រុសដែលគ្រោះថ្នាក់ចរាចរណ៍នៅឡើយទេបាទហើយសូមបងប្អូនជួយแชร์ព័ត៌មាននេះផងដើម្បីឲ្យអ៊ំប្រុសគាត់បានឮឬក៏បានដឹងបាទ ហើយអ្នកនាងស្រីអូនគាត់នឹងជួយជាថវិការឬក៏ដើមទុនខ្លះដើម្បីឲ្យលោកអ៊ំនឹងគាត់បន្តការរស់ស៊ីរបស់គាត់ថែមទៀតបាទអរគុណណាស់បងប្អូនសម្រាប់ការតាមដានជាមួយនឹង Channel YouTube របស់ខ្ញុំបាទហើយយើងនឹងរង់ចាំថាតើអ្នកនាងស្រីអូនគាត់ប្រកាសឬក៏បានស្វែងរកឃើញលោកអ៊ំប្រុសម្នាក់នឹងឬក៏យ៉ាងណាសូមបន្ត តាមដានជាមួយនឹង Channel របស់ខ្ញុំទៀតបាទខណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា